តុលាការសហជនជាតិទីក្រុងអតីតសម្ជាជនសពភីមានយានម៉ាម្នាក់ត្រូវបានតុលាការរបបយោធាកាត់ទោសឲ្យជាប់ពន្ធនាគារសរុបចំនួន173ឆ្នាំក្រោមបទល្មើសប្រពន្ធភេរវកម្មនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី3ខែវិច្ឆិកាឆ្នាំ2022 តុលាការនៃរបបយោធាមីយ៉ាន់ម៉ាទើបតែបានផ្តល់ដានធិទោសអតីតសមាជិកសភាមួយរូបមកពីគណៈប politiche របស់លោកស្រីអងសាន់ស៊ូជីឲ្យជាប់ពន្ធនាគារចំនួន148ឆ្នាំបន្ទ ائم ទៀតក្រោមបទល្មើសពពន់ភេរវកម្មនេះបាទតាមការចែងផ្សាយដោយទីប្រឹក ieg ព័ត៌មាន AFP នៅថ្ងៃព្រហស្បតិ៍ទី3ខែវិច្ឆិកាឆ្នាំ2022យោងតាមប្រភពដែលបានបញ្ហាបាយដឹងនៅថ្ងៃពុទ្ធកំណត់ទៅការផ្តន់ទោសខាងលើចំពោះលោកវីនមជីនឡាងដែល មានអាយុ52ឆ្នាំត្រូវបានធ្វើឡើងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះហើយវាគឺជាតូចជាប់ពន្ធនាគារមានរយៈពេលវែងបំផុតដែលបានដាក់ទៅលើសមាជិកនៃរដ្ឋាភិបាល ក៏ដូចជាคณะប៉ារប័តរបស់លោកស្រីអងសានសុជីដែលត្រូវបានគេចាប់ខ្លួនក្រោយការធ្វើរដ្ឋប្រហារយោធាទម្លាក់លោកស្រីចាញ់ពីអំណាចកាលពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2021លោកស្រីសុជីផ្ទាល់វិញក៏ត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគារសរុប26ឆ្នាំរួចមកហើយផងដែរគបញ្ជាក់ថាលោកវីនមជីនឡាំងធ្លាប់បានចូលរួមក្នុងចលនាបាតកម្មប្រឆាំងរបបយោធាមុនពេលត្រូវបានគេចាប់ខ្លួននៅក្រុងយ៉ាក់សាគក្នុងរដ្ឋសានភាគខាងកើតប្រទេសមីយ៉ាន់ម៉ាកាលពីខែ វិចិការឆ្នាំ2021កាលពីខែមីនាខែមេសានិងមិថុនាអតីតសមាជិកសភារុកនេះត្រូវបានតុលាការផ្ដណ្ណទីតោឲ្យជាប់ពន្ធនាគារសរុប25ឆ្នាំពីបទញុយញងឲ្យមានការបះបោរនិងភេរវកម្មដូច្នេះហើយបូកជាមួយការផ្ដណ្ណទីតោថ្មីទៀតកាលពីថ្ងៃច័ន្ទរយៈពេលជាប់ពន្ធនាគារសរុបរបស់លោកវៀនមជីនឡាំងគឺកើនដល់173ឆ្នាំ